បាទខាងអលងសីជាមួយនឹងខាងសរងធំបាទអូកិច្ចកោចូលព្រៃហ៎បាទស្ដីពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះដែរមានការប្រណាំងទូកនៅខាងអឺវត្តលងសណបាទអញ្ចឹងពុកម៉ែបងប្អូនអាចមកទស្សនាបានបាទនៅខាងវត្តលងសណណាបាទនៅស្ពាននេះបាទអញ្ចឹងគូប្រកួតគឺគាត់មកបដាបដាហើយបាទមានមានច្រើនភូមិបាទគាត់មកជុំគ្នាដើម្បីមកប្រកួតប្រកួតនៅខាងវត្តលងសណបាទអាឥឡូវពុកម៉ែបងប្អូនយើងគឺមកច្រើនកកកមែនទែនបាទដើម្បីមកទស្សនាការប្រកួតអឺទូកបាទបាទការប្រកួតទូកទាំងអស់គ្នានៅខាងវត្តអលងសំណបាទនេះទូកខាងទូកខាងណាទូកស្រង់ធំបាទនេះទូកស្រង់ធំបាទសម្រងធំមានជ័យបារមីតាគង់បាទនេះបាទនេះទូកស្រង់ធំបាទទូកស្រង់ធំតិចទៀតគឺយើងមានការប្រណាំងគ្នាជាមួយនឹងទូកខាងស្វ័យក្តោស្រង់ធំហើយនឹងខាងចិចសាច់អីបាទបាទអញ្ចឹងពុកម៉ែបងប្អូនយើងមកទស្សនាទូកនៅតាមនេះគឺច្រើនមែនទេបាទតែទៀតគឺមានការប្រណាំងទូកបាទ នេះកីឡា មកខាងសម្រងធំបាទ បារមីតាគួង បារមីតាគួងបាទ តុងជីបាក់បាទ តែហើយពុកម៉ែបងប្អូនខាងស្រង់ធំបាទទូកខាងស្រង់ធំ ស្រង់ធំ បាទស្រង់ធំមានជ័យបារមីតាគង់នេះបាទហើយខាងនោះទូកខាងស្វ័យតដោបាទខាងពូរបស់ខ្ញុំបាទ អូស្វ័យដោអាវខៀវ ស្វ័យតដោអាវខៀវបាទចូលអាវលឿងបង អាវលឿងលងសី អូអាវលឿងលងសីបាទមកចិត្តជុំគ្នាហើយបាទឥឡូវមកបានជុំគ្នាបាន3ទូកអញ្ចឹងនៅពេលយើងជុំគ្នាគ្រប់ទូកគឺយើងនឹងធ្វើការប្រណាំងបាទនេះប្រណាំងសមហើយប្រណាំងផ្ដាច់ព្រាត់គឺថ្ងៃនៅថ្ងៃទី23បាទនៅខាងកនុកសួងបាទឥឡូវចាប់ដើមធ្វើការប្រណាំងទូកបាទទូកខាងស្រោងធំហើយនឹងទូកជាមួយនឹងទូកខាងលងសីបាទបាទទស្សនាអស់គ្នាជាមួយគូណាគាត់ឈ្នះបាទខាងលងសីជាមួយនឹងខាងស្រោងធំបាទអូកិច្ចកោចូលព្រៃបាទអត់ចកោតបាទខាងលងសីគឺអត់ចកោតបាទអញ្ចឹងខាងលងសីគាត់បានចាញ់បាទហើយបាទបងប្អូនបាទអាហ្នឹងគ្រាន់ជាការប្រកួតតែសមត្ថភាពឯងបាទប្រកួតធំគឺនៅថ្ងៃទី23បាទណាភូមិស្វ័យទៅដល់ជាមួយនឹងភូមិស្រង់ធំបាទតាំងគ្នាបាទចិត្តមកបាទបាទលើភូមិសម្រងធំបាទយកជ័យជំនះទៀតហើយបាទ យកមកកាត់គ្នា បាទ កាត់ គេគ្នាហ្មងប៉ះទូគ្នាបាទមិញតែអត់អីទេគាត់ថាបើក្បាលទូគឺខាងសម្រងធំគាត់ឈ្នះ កូនបានហើយបង្កើតគ្នានោះ